បាទសូមគោរពអ្នកឆ្នាំខាលបាទឥឡូវមើលជូនដល់បងប្អូនអ្នកឆ្នាំខាលហើយណាបងប្អូនអ្នកឆ្នាំខាលរាសីនៅក្នុងខែ11ដែលចិនគេហៅថាខែកុលនេះបើសិនជាបងប្អូនភាគច្រើនដែលបានរៀនវិជ្ជាបច្ចឿរៀនវិជ្ជាបច្ចឿគឺវិជ្ជាដែលទុះទាយមើលរាសីតាមខ្លួនចិនហ្នឹងបងប្អូនប្រកាសណាស់នឹងដឹងថាខែ11គឺជាខែខាលឬមួយក៏បងប្អូនមួយចំនួនអត់បានរៀនវិជ្ជាបច្ចឿប៉ុន្តែតាមដានคลิปទុះទាយមើលរាសីពីខ្ញុំបាទនេះរាល់ខែអញ្ចឹងគាត់ក៏ចាំបានដែរដោយសារតែខ្ញុំតែងតែបញ្ជាក់ប្រាប់ថាខែខែអីជាឈ្មោះចិនហៅថាខែម៉ានអីចឹងទៅបាទអញ្ចឹងដូចជាខែ11នេះតាមក្បួនចិនគេហៅថាខែកុលហើយមកជាមួយនឹងធាតុភ្លើងបាទភ្លើងដកបងប្អូនណាបាទសម្រាប់បងប្អូនអ្នកឆ្នាំខាលឆ្នាំខាលបងប្អូនដឹងស្រាប់ហើយគឺជាបុគ្គលម្នាក់ដែលមានចិត្តគំនិតអាកប្បកិរិយានឹងខឹងនឹងណស្ងប់ស្ងៀមបាទមិនសូវរុះរាយអីហ្មងទេប៉ុន្តែជើងលេខនៅក្នុងខែ11នេះអ្នកឆ្នាំខាលប្រែទៅជាស្រស់ស្រាយមានទំនុកចិត្តការនិយាយស្ដីនឹងមានទឹកដមបាទអញ្ចឹងនៅក្នុងជើងលេខសម្រាប់ខែ11នេះបុគ្គលឆ្នាំខាលវាប្រែទៅជាបុគ្គលម្នាក់ដែលរុះរាយរាក់ទាក់មានទំនាក់ទំនងសួរនាំឬក៏ចេញទៅចរចាទិញទំនិញតំណាក់តំនងធ្វើអាជីវកម្មតំណាក់តំនងដើម្បីទទួលបានភារកិច្ចការងារមកគ្រប់បែបយ៉ាងបានយ៉ាងគេហៅថាយ៉ាងច្បាស់លាស់តែម្ដងចឹងជើងលេខបើមើលទៅឃើញថាល្អណាស់ណាមានការតំណាក់តំនងចងសម្ព័ន្ធភាពមានមុនស្នេហ៍ហើយនៅក្នុងខែ11នេះបើបុគ្គលឆ្នាំខាលដែលគាត់អត់ទាន់មានគូបាទជើងលេខបគាត់គឺគូចូលមកដល់បាទចឹងអ្នកឆ្នាំខាលបើសិនខ្លួនឯងនៅមិនទាន់មានគូច្បាស់លាស់ទេហើយចង់បានដៃគូជីវិតនៅក្នុងខែ11នេះគឺជាខែមួយអំណោយផលដល់បុគ្គលឆ្នាំខាលដើម្បីស្វែងយកនិងដាក់ចិត្តដាក់កាយដើម្បីចាប់យកគូស្នេហ៍បាទព្រោះក្នុងអំឡុងខែនេះគឺជាខែដែលអំណោយផលខែដែលគូស្នេហ៍ចូលមកដល់ហើយយើងក៏មានមុនស្នេហ៍គូស្នេហ៍ក៏មានសភាពគេហៅថាតាក់ទាញស្រូបរកគ្នាឆក់គ្នាបាទអញ្ចឹងបើបានចងសម្ព័ន្ធភាពជាមួយនឹងនរណាហើយមើលលៃលោកទៅបាទព្រោះជាគូជីវិតយើងចូលមកដល់ហើយបាទពាក់ព័ន្ធជាមួយនឹងអាជីពមុខរបរការធ្វើជំនួញឬមួយក៏បើកជាក្រុមហ៊ុននៅក្នុងឱកាសនៅក្នុងខែ11នេះគឺជាពេលវេលាដែលយើងត្រូវពង្រីកហាងឬមួយក៏បើកសាខាបន្ថែមបាទដាក់ទុនឬក៏ចុះកិច្ចសន្យាចូលរួមពិធីបុណ្យតូចធំអីគឺបានទាំងអស់នៅក្នុងខែ11នេះជាឱកាសដ៏ល្អកម្ររកបានសម្រាប់បងប្អូនទាំងឡាយណាដែលមានតួរាសីជាឆ្នាំខាលបាទអត់និយាយអំពីអ្នកកើតខែខាលម៉ោងខាលថ្ងៃខាលអីទេយើងនិយាយតែឆ្នាំខាលបាទអញ្ចឹងជើងលេខពិតជាល្អសម្រាប់បងប្អូនអ្នកឆ្នាំខាលមានន័យថារួមកិច្ចការងារជាមួយអ្នកដតីឬចងសម្ព័ន្ធភាពជាមួយដៃគូណាក៏បានជួបតែមនុស្សល្អបាទជាពេលវេលាមួយដែលកម្រដែលយើងត្រូវទទួលបានផលលាភទទួលបានលទ្ធផលហើយបើសិនជាមានអាជីពមានមុខរបរជាអ្នកលក់ដូរមានអតិថិជនមកច្រើនបាទយើងនិយាយយ៉ាងណាក៏ធ្វើឲ្យអតិថិជនយើងនឹងមានការកក់ក្ដៅមានការរីករាយមានទំនុកចិត្តហើយបានកំងទិញបញ្ជាទិញពីយើងនឹងទ្វេដងលក់ដូរមិនថាមុខរបរតូចធំអីទេ គឺលក់ដូរដាច់ណាជើងលេខលក់ដូរដាច់ប៉ុន្តែបាទរឿងសល់លុយប៉ុណ្ណាបាទគឺអាស្រ័យទៅលើការចាត់ចែងលុយកាក់របស់យើងបាទប៉ុន្តែទោះជារិស័យបងប្អូនអ្នកឆ្នាំខាលលក់ដាច់មានអតិជនច្រើនការងារតូចធំអាជីពដ៏កម្រអីចូលមកនេះបាទអានឹងជោគជ័យទៅបានហើយទទួលបានលទ្ធផលល្អទៅបានលុះត្រាតែបាទជើងនឹងគឺជាអ្នកគិតគូរបានវែងឆ្ងាយចេះថែរក្សាទ្រព្យសម្បត្តិចេះបែងចែកលុយកាក់សំឬក៏មានគម្រោងមានផែនការត្រូវគេហៅថាដាក់ផែនការដើម្បីពង្រីកទៅណាទៅណីហ្នឹងបាទមិនបាច់ខ្ញុំណែនាំប្រាប់ទេយើងជាម្ចាស់ដួងជតាហ្នឹងគឺដឹងខ្លួនឯងណាបងប្អូនណោះបាទប៉ុន្តែទោះយ៉ាងណាក៏ដោយដោយហេតុនៅក្នុងខែ11នេះមានផ្កាយជំងឺចចូលមកត្រួតប្រចាំឆ្នាំអញ្ចឹងពាក់ព័ន្ធជាមួយនឹងសុខភាពពាក់ព័ន្ធជាមួយជំងឺបាទអាចបាទអាចគិតមិនរួចទេប៉ុន្តែបើបងប្អូនមានយ័ន្តរូបឃ្លោកគេហៅថាយ័ន្តព្រិញអានព្រិញអានហ្នឹងមានន័យថាសុខសប្បាយយ័ន្តរូបឃ្លោកហើយមានរូបលោកតាតាសូវពាក់ព័ន្ធមួយសុខភាពហ្នឹងណាយកតែដាក់តាំងនៅកន្លែងលក់ដូររស់ស៊ីឬមួយក៏ផ្ទះបាទទើបយើងគេចផុតពីគ្រោះជំងឺបាទព្រោះនៅក្នុងខែ11នេះមិនថាបងប្អូនឆ្នាំណាទេផ្ទះបងនៅទីក្រុងឬក៏នៅជនបទអីទេព្រោះមានផ្កាយជំងឺចចូលមកបាទអញ្ចឹងអាចធ្វើឲ្យអ្នកផ្ទះជើងឆ្លងជំងឺឬក៏មានជំងឺអីធ្ងន់ចូលមកត្រូវចំណាយលុយកាក់ធំអញ្ចឹងខាងលោកគ្រូណែនាំជូនហើយគឺមានយ័ន្តរូបឃ្លោកយ័ន្តហ្នឹងមានរូបឃ្លោកតែអក្សរនៅក្នុងហ្នឹងគឺសិតតែអក្សរបល័យនៅជុំវិញឃ្លោកហ្នឹងទាំងអស់បាទយកទៅបិទនៅជាប់ផ្ទះហ្នឹងទៅបាទដើម្បីជួយបញ្ជាធម៌ពលផ្កាយជំងឺចូលប្រចាំខែ11ហ្នឹងបាទអញ្ចឹងទើបធ្វើឲ្យយើងក៏បានសុខក្រុមគ្រួសារយើងក៏បានសប្បាយបាទមុខរបររស់ស៊ីទាំងឡាយយើងលុកដាច់សល់លុយច្រើនបាទព្រោះអត់ត្រូវចំណាយធម្មតាទោះជាយើងប្រកែសំលុយប្រកែមិនហ៊ានចាយលុយឬមួយទៅបិទត្បៀតយ៉ាងណាក៏ដោយបើសិនជាជំងឺចូលមកដល់ហើយបាទដាច់ខាតត្រូវតែរត់រថ្នាំពេទ្យរត់រពេទ្យទីពេទ្យអីហើយចឹងទោះសែនសំប៉ុណ្ណាក៏ត្រូវតែចំណាយចឹងកន្លែងនឹងហើយទើបខាងលោកគ្រូដឹងថាពេលវេលានឹងមកដល់វានឹងមានអីយកទៅទប់យកទៅការពារចឹងខាងខ្ញុំមានជាយ័ន្តឃ្លោកចេះណាពីម្សិលមិញម្សិលមួយថ្ងៃមានកូនថឹះសាសុំមើលយ័ន្តឃ្លោកបែបម៉េចបាទមានជាក្តារហើយណាយ័ន្តហ្នឹងយកទៅដាក់នៅក្តារផ្ទះទៅមករហូតបាទបាទនេះគឺជាយ័ន្តឃ្លោកបាទគឺជាយ័ន្តឃ្លោកបាទយើងគ្រាន់តែធ្ពក់វាបាទជាប់ទៅប៉ុន្តែមិនចាំបាច់រើសពេលវេលាថ្ងៃខែម៉ោងអីទេបាទគ្រាន់តែពេលមុននឹងយកទៅធ្ពក់យើងគ្រាន់តែបួងសួងប្រាថ្នាបាទប្រើអារម្មណ៍ដើម្បីបងគេហៅថាសុំប្រើបំណងប្រើចិត្តគំនិតគិតសុំបួងសួងប្រាថ្នាតើយើងបួងសួងប្រាថ្នាអីនេះគឺជាយ័ន្តព្រិញអានដែលមានអក្សរនៅចំក្តារលោកនេះគេដាក់ព្រិញអានឬក៏កដាក់តាជីយ័ន្តនេះបញ្ជៀសនៅគ្រោះជំងឺបាទផ្ទះណាបានដាក់ផ្ទះនឹងនឹងសាយភាយជំងឺជាពិសេសបងប្អូនណាដែលមានឪពុកម្ដាយចាស់ចាស់បាទគាត់ឈឺរកលនឹងមានគ្រោះមានបញ្ហាធំយកយ័ន្តនឹងយកទៅដាក់បាទឬមួយក៏អ្នកដែលអត់មានចាស់ចាស់កំពុងតែឈឺយើងនឹងកំពុងតែមានជំងឺរ៉ាំរ៉ៃអីហ្នឹងគេជឿថាមានយ័ន្តនឹងយកទៅដាក់កាបយកទៅដាក់ទៅវានឹងជួយបន្ថយបន្សាបជំងឺយើងហ្នឹងឲ្យជាសះស្បើយលឿនតែម្ដងបាទអូខេសម្រាប់យ័ន្តនេះដែរបើបងប្អូនចង់ជាវអាចឆាតទៅតាមលេខ011 337 327បាទមេប៉ុណ្្នឹងទេអរគុណច្រើន។